បាទតើបាទមកមកអត់មកណែអត់ទៅទេហើយនិយាយមិនខ្លាំងក៏អត់ទៅញ៉ាំបាយទេអត់ចិត្តទីទីអូយអ្នកលុបស្រួលស្រួលបាយយេសបាក់បីយ៉ាងស្រួលវាណាហើយដៃឯងមុនមកថៃដឹងណាចាំចាំ2គីឡូបាទអង្គុយអត់លំញឹងផងហ៎នេះក្រៅនេះបាញ់ងាយឲ្យទៅទៅទៅវាចង់ទៅហើយតើណាទីថយណាជួបអាជួបអាកាត មកដែរ អឺ ឲ្យបបចង់តែទៅតែតែក៏តែប្រាប់គាត់ឲ្យនេះទៅឲ្យចុកកាយយូរផងចឹងឯងញ៉ាំផងពួកគាត់ថាតែមិនផ្លែតាណា